េឡូយឬសូបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងទៅកាជីកដាក់អីទៀតហើយលេងមកថាទៅលេងជីកយកទៅប្រាំទៅជោគដីវាយ៉ាខ្លះណា